สะท้อมคืนสุขีกันนะแต่บานรีบรอบอัมปีจำนวนอานิสงส์ในเตียนอานิสงส์ในการเอาเตียนไอจิดามนึงหยุดโยมปนบอสัตก็บานสดับยุลหายแตะตรงแต่หนึ่งการเอาเตียนvìชีจำนวนมวยได้คือយើងបានបង្ហាត់ចិត្តរបស់យើងឲ្យចេះលះនៅទ្របនៅរបស់របរស័ក្តិសម្ភារៈរបស់យើងនឹងខ្លះឲ្យទៅជារឿងល្អឲ្យទៅជាទាននៅក្នុងពេលបច្ចុប្បន្ននឹងឯងដូចជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងពគាថាធម្មបទមួយកន្លែងព្រះអង្គសម្ដែងថាអរោគ្ជៈបរមាលាភិសន្តុថេបរមង្ខណੰវិសសៈបរមាញតីនិព្វានੰបរមង្សុខហੰរោគលៀបគឺការមិនមានរោគហ្នឹងគឺជាលៀបដ៏ឧត្តមមិនមានរោគអីគេញាតិញោមទាំងរោគឈឺចុកចាប់ទាំងរោគឃ្លានអីហ្នឹងឯងពេលខ្លះមនុស្សខ្លះហ្នឹងគឺអារោគឃ្លានពេលខ្លះបណ្ដាលឲ្យអារោគឃ្លានហ្នឹងទៅធ្វើបាបអ្នកដទៃទៀតរោគឃ្លានហ្នឹងញាតិញោមពេលខ្លះយើងមានទ្រព្យសម្បត្តិស្ដុកស្ដំហើយតែយើងឃ្លានមិនចេះឆ្អែតបានន័យថាយើងមិនចេះស្គាល់អ្វីដែលហៅថាគ្រប់នៅក្នុងខ្លួនហើយដល់ពេលឃ្លានពេកទៅអារោគនឹងវាច្រើនពេកទៅដើរកាប់ដល់សម្លាប់ដើរវាយដើរដំដើរច្រំដើរធាក់ដើរបហាដើរលួចទ្រព្យសម្បត្តិអ្នកដទៃដើម្បីគត់ផ្គង់នៅអាសេចក្តីឃ្លានរបស់ខ្លួនឯងហ្នឹងហើយយើងសាកគិតតែមើលញាតិញោមពេលណាទៅយើងឈប់ឃ្លានបើយើងមិនព្រមឲ្យវាឆ្អែតទេគឺអាសេចក្តីឃ្លាននឹងវានៅក្របដណ្ដប់នៅក្នុងខណ្ឌសន្តានរបស់យើងរហូតនឹងទៅចង់មានត្រេះមានផ្ទះថ្មទៅសអិតមានឡានរាប់គ្រប់សេរីមានផ្ទះគ្រប់ល្វែងមានដីរាប់សិបម៉ឺនហិកតាយ៉ាងណាក៏ដោយតែបើសិនជាយើងមិនបានបង្ហាត់ចិត្តរបស់យើងឲ្យគ្រប់ទេគឺយើងនៅតែមានសេចក្តីស្រេកឃ្លានណាញាតិញោមហើយកាលណាដែលយើងមិនបាត់សេចក្តីសេកឃ្លានឈ្មោះថាយើងអត់មានលៀបទេយើងមិនបានយកនៅសេចក្តីសុខមកទុកនៅក្នុងខណ្ឌសន្តានរបស់យើងផងហ្នឹងដែលថាអ្នកក្រខ្លះញាតិញោមអ្នកក្រខ្លះគាត់មិនមានទ្រព្យសម្បត្តិអីច្រើនទេមានតែផ្ទះល្មមនៅមានតែលុយកាក់មាសប្រាក់បន្តិចបន្តួចតម្កល់ទុកនៅក្នុងផ្ទះហ្នឹងឯងក៏ប៉ុន្តែបុគ្គលក្រហ្នឹងណាគឺគាត់មានសេចក្តីសប្បាយនៅក្នុងចិត្តណាស់ព្រោះគាត់ចេះគ្រប់គាត់ថាខ្ញុំតែប៉ុណ្្នឹងគ្រប់ហើយមួយថ្ងៃរកបាន4-3 ម៉ឺន 2-3 ម៉ឺន 1 ម៉ឺន 2 ម៉ឺនអីហ្នឹងតែនៅក្នុងសង្គមក្រុមគ្រួសាររបស់គាត់ហ្នឹងគឺបានសុខមានធម៌មេត្តាដល់គ្នានឹងគ្នាមានធម៌អនុគ្រោះដល់គ្នានឹងគ្នាចេះសន្តោសដល់គ្នានឹងគ្នាមានធម៌ខន្តីដល់គ្នានឹងគ្នាអញ្ចឹងហើយនៅក្នុងសង្គមក្រុមគ្រួសារហ្នឹងរមែងបាននៅសេចក្តីសុខហើយញាតិញោមចង់បានសុខទាំងអស់គ្នាទេបើចង់បានសុខទាល់តែចេះគ្រប់ចេះល្មមបើយើងមិនល្មមទេចង់មានផ្ទះមានលុយមានឡានវល់សឹងថាប្រពន្ធភ្នំប្រពន្ធថ្មប៉ុណ្ណាក៏ដោយក៏យើងនៅតែមិនឆ្អែតនៅតែមិនស្កប់នៅតែមិនគ្រប់នៅតែមិនក្រាន់ដដែលហ្នឹងញាតិញោមលៀបគឺការមិនមានរោគហ្នឹងគឺជាលៀបដ៏ឧត្តមឧត្តមមួយទៀតទ្របមានសេចក្តីសន្តោសជាលៀបដ៏យ៉ាងក្រៃលែងកាលណាដែលបុគ្គលមានទ្រព្យញាតិញោមគុណសម្បត្តិនៃទ្រព្យហ្នឹងគឺការសន្តោសទៅដល់អ្នកក្រគឺការសន្តោសទៅដល់អ្នកដែលខ្វះខាតអ្នកដែលមិនមានអ្នកដែលកំពុងតែទីទាល់ក្រហ្នឹងយើងត្រូវតែជួយខ្លះទៅមានតិចជួយតិចមានច្រើនជួយច្រើនទៅតាមសទ្ធាចិត្តរបស់យើងនឹងទៅពេលខ្លះយើងឃើញអ្នកក្រយើងមិនត្រឹមតែមិនជួយហើយយើងស្ដោះទឹកមាត់ដាក់ទៀតណាមិនត្រឹមតែមិនជួយហើយខ្ពើមល្អើមទៀតថៅក្រអញហ៊ានឲ្យអ្នកក្រទេនាំអាប់រាសីអញវាមិនមែនទេណាញាតិញោមវាមិនមែនគ្រាន់តែយើងឲ្យអ្នកក្រវាអាប់រាសីយើងទេពាក្យថាឲ្យស្មើនឹងយើងធ្វើទានពាក្យថាធ្វើទានគឺសេចក្តីល្អ
វាមិនមែនអីទៅប៉ះពាល់ដល់ថៅអាប់រាសីអញរស៊ីម្លងអញឲ្យអ្នកក្រអត់មែនទេនៅពេលដែលយើងជួបអ្នកដែលខ្វះខាតណាបើគេមិនខ្វះខាតអាត្មាជឿថាមិនមកដើរសុំយើងទេបើគេមិនទីទាល់ក្រគេមិនមែនដើរមកសុំយើងទេអ្នកដែលទីទាល់ក្រអ្នកដែលខ្វះខាតនឹងហើយបានជាគេខំលើកដៃពូឲ្យពូអ៊ំឲ្យអ៊ំសុំ500សុំ1000សុំ100 200បើគាត់មិនខ្វះខាតបើគាត់មិនក្របើគាត់មានអ្វីនៅក្នុងផ្ទះគាត់ហើយគឺគាត់អត់សុំទេខ្ញុំក៏អត់សុំទេចឹងបានជាពាក្យមួយឃ្លារបស់លោកស្អីទៅញាតិញោមអាត្មាអត់ចាំនៅលោកខាងលិចគាត់សរសេរថាអ្នកមើងងាយអ្នកក្រដោយសារតែអ្នកមិនទាន់យល់ពាក្យថាក្រពាក្យថាក្រវាទាល់តែបុគ្គលនោះខ្វះខាតរកតែពេលគ្រប់គ្មានទៅហៅថាក្របុគ្គលដែលក្រញាតិញោមគឺបុគ្គលដែលមិនចេះគ្រប់នោះឲ្យបុគ្គលដែលក្រតែបុគ្គលដែលចេះគ្រប់បុគ្គលដែលចេះល្មមបុគ្គលដែលចេះឆ្អែតឆ្អន់អានឹងមិនមែនបុគ្គលក្រទេគឺបុគ្គលមានហើយព្រោះមានហើយនឹងតកតងទៅនឹងចំណុចទី2គឺគុណសម្បត្តិនៃទ្រព្យគឺការសន្តោសអនុគ្រោះទៅដល់អ្នកដែលកំសត់ទុរគតអ្នកដែលខ្វះខាតនឹងឯងបងសូមផ្ដាំដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយបើឃើញអ្នកដែលក្រកំសត់ហើយបើសិនជាយើងមានក៏ឲ្យទៅណាតែបើយើងគ្មានអានឹងយើងប្រាប់គាត់ទៅថាឥឡូវខ្ញុំគ្មានទេប្រាប់គាត់ដោយបេយវាចាញាតិញោមដោយវាចាពិរោះមិនមែននៅពេលដែលគាត់មកសុំហើយយើងគ្មានអញគ្មានទេទៅណាទៅអញគ្មានទេពេលខ្លះយើងគ្រាន់តែមិនឲ្យគេហើយយើងបន្ថែមអាបាបនឹងពីលើមួយទៀតយើងបន្ថែមអាពាក្យអសុរោះទៅលើគេមួយទៀតគឺវាមិនល្អទេបើសិនជាយើងគ្មានយើងគ្រាន់តែប្រាប់ថាឥឡូវអ៊ំគ្មានទេក្មួយយើងប្រាប់តែមួយម៉ាត់ដោយផ្អែមប៉ុណ្ណឹងគឺគេស្ដាប់បានហើយបងគេស្ដាប់បានហើយហ្នឹងបើសិនជាយើងគ្មានទេហ្នឹងហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយគឺចំណុចទី2ហ្នឹងឥឡូវសូមមកចំណុចទៀតហ្នឹងហើយចំណុចទី3គឺញាតិមានសេចក្តីស្និទ្ធស្នាលជាយ៉ាងក្រៃលែងពេលដែលយើងមានញាតិញាតិញោមញាតិភូមិផងរបងជាមួយនឹងគឺយើងបង្កើតនៅភាពស្និទ្ធស្នាលហៅថាភាតរៈភាពជាបងជាប្អូនណាញាតិញោមហើយកាលណាបើយើងមិនមានញាតិទេពិបាកតើញាតិញោមឧទាហរណ៍តែយើងនៅផ្ទះចំកដាលគេហ្នឹងហើយផ្ទះខាងយើងសិតតែសត្រូវយើងមិនមានត្រូវជាមួយនរណាមួយតិចឆ្លុះផ្ទះនេះតិចឆ្លុះផ្ទះនេះតិចឆ្លុះផ្ទះនេះហើយសួរថានៅពេលដែលយើងមានទុក្ខកង្វល់ហើយសួរថានៅពេលដែលយើងមានវិបត្តិអីផ្សេងនៅក្នុងសង្គមក្រុមគ្រួសាររបស់យើងហ្នឹងតែយើងទៅពឹងនរណាមិនមែនពឹងអ្នកនៅឆ្ងាយអ្នកនៅបាត់ដំបងអ្នកនៅសៀមរាបនៅតែកែវស្វាយរៀងទេគឺពឹងអ្នកនៅចិត្តផ្ទះយើងហ្នឹងញាតិញោមជាពិសេសនៅពេលដែលមានទុក្ខយប់ប្រលប់អីឈឺដង្កាត់អីពេលខ្លះទៅយើងក៏ត្រូវការហៅអ្នកចិត្តខាងហ្នឹងមកជួយយើងដែរតែបើសិនជាយើងមិនស្និទ្ធស្នាលជាមួយអ្នកចិត្តខាងទេតែបើសិនជាយើងផ្ទះណាក៏មិនត្រូវកន្លែងណាក៏មិនត្រូវគឺចប់ហើយបើចប់ហើយគឺយើងត្រូវបង្កើតញាតិឲ្យច្រើនជាងសត្រូវដោយពាក្យមួយឃ្លាថាសត្រូវនៅក្នុងโลกនេះសត្រូវតែម្នាក់គឺច្រើនពេកហើយសម្រាប់យើងមែនណាញាតិញោមយើងកើតនៅក្នុងយើងរស់នៅក្នុងโลกហ្នឹងណាសូម្បីតែសត្រូវតែម្នាក់គត់គឺវាច្រើនពេកហើយលោកចាអញ្ចឹងវាច្រើនពេកហើយអញ្ចឹងយើងទៅណាក៏ដោយយើងបង្កើតនៅមិត្តភ័ក្តិឲ្យបានច្រើនក៏ប៉ុន្តែយើងមើលដែរណាមិត្តភ័ក្តិខ្លាំងក៏វាដឹកនាំយើងឲ្យប្រព្រឹត្តខុសទៅក៏ប៉ុន្តែយើងរាប់អានមិត្តភ័ក្តិច្រើនក៏ប៉ុន្តែយើងជ្រើសរើសរកមិត្តល្អមកដាក់នៅចិត្តខ្លួនរបស់យើងហ្នឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយអាត្មាភាពចូលរួមប្រមាណប៉ុណ្ណឹងតាក់ទងទៅនឹងលៀបគឺការមិនមានរោគជាយ៉ាងក្រៃលែងលៀបមានការមានទ្រព្យហើយចេះសន្តោសទៅដល់អ្នកកំសត់ទុរគតមានញាតិស្និទ្ធស្នាលជាលៀបទៅយ៉ាងក្រៃលែងនឹងឯង